បន្តទៅទៀតនេះសូមអញ្ជើញជួបជាមួយអ្នកឧបត្ថម្ភកម្មវិធីដូចតទៅ ទិញមួយថែម3ទិញមួយថែម3បានភ្លាមភ្លាម ហើយស្អីគេភ្លាមភ្លាមហ្នឹងមួយថែម3ស្អីគេ ស្រោមអនាម័យ number អូយ 1 ខ្ញុំខ្លួនតែមួយថ្ងៃហ្នឹង បែរគេហៅថាអាវភ្លៀងនោះ ទិញ5ថែម1 6 500ទិញ5ថែម1 6 500កម្មវិធីនេះឧបត្ថម្ភឡើងដោយក្រុមគុំពេទ្យបោងនៅតាមវត្តបុណ្យទានផ្សេងផ្សេងៗឬតាម concert ព្រួយណែព្រួយក៏ប៉ោ ណាគុំពេទ្យបោងទិញ5ថែម1ដល់6ដល់500ឯង សាំងឡានថ្លៃក្រសាំងឡានថ្លៃបើអស់លោកលោកស្រីចង់រកចំណូលកាន់តែច្រើនសូមកុំភ្លេចដាំខ្វិតឲ្យកាន់តែច្រើន អា សាំងឡើងថ្លៃ សាំងឡើងថ្លៃ រត់ដល់ចូលឆ្នាំចិនចូលមកដល់ហើយបើបងប្អូនចង់ចំណេញសូមអញ្ជើញទាខ្វៃឡើងថ្លៃទាខ្វៃឡើងថ្លៃសូមបងប្អូនកុំភ្លេចខ្វៃជ្រូកយកទៅលក់ អាទីខ្វាយឡើងថ្លៃថ្លៃជ្រុកវិញ ជ្រុកលក់ បាទ ទីខ្វាយឡើង ជាបន្តទៅទៀតនេះសូមអញ្ជើញជួបជាមួយអ្នកឧបត្ថម្ភកម្មវិធីដ៏ធំសម្បើមនៅក្នុងកម្មវិធីនេះបាទគឺក្រុមហ៊ុនក្រដាស់ជក់បានឧបត្ថម្ភដល់ពិធីករទាំងពីរក្នុងម្នាក់ម្នាក់20000ដុល្លារ អូអានិយាយប៉ុណ្ណឹងទៅណាទៅណាទៅណា គេគេដាក់ជក់សោះ ឆ្នាំជក់ឧបត្ថម្ភដល់20000ដុល្លារ 20000 20000នៅចាំអីទៀតប្រាក់ខែយើងបានទេមួយខែ20000ណរួមស៊ីមក អាទៅណាក៏ទៅទៅប៉ុន្តែកម្មវិធីយើងយើងជារៀបលាគេឲ្យស្រួលបួលបានចាំទៅ ពីបាន20000ដុល្លារវិញ ចង់រត់ទៅឧបត្ថម្ភផ្សេងនោះ អឺប្រាក់ខែមួយខែមិនគ្រប់ទេ បាទសូមអរគុណសម្រាប់ទូរទស្សនិកជនទាំងអស់ដែលបានតាមដានស្ដាប់ព័ត៌មានរបស់យើងខ្ញុំ យើងមើល តាំងពី ទៅគេអរគុណយើងទៀត សម្រាប់ លុយអា ពេលនេះដែរវត្តមានរបស់ខ្ញុំបានដែលជាពិធីករប្រចាំស្ថានីយ៍ទូរទស្សន៍ស្រែស្ដុកបាទវត្តមានរបស់ខ្ញុំសើមសុទ្ធ បាទនៅខ្ញុំហើមហូចសូមអរគុណសូមជម្រាបលា អឺអាហួចចិត្តណាតាមចិត្តហៅហួច អើគួយសាសុយចិត្ត